វាថ្ងៃថ្ងៃយើងទទួលតែព័ត៌មានคล้ายคล้ายឥឡូវនេះពេលខ្លះឆ្ងល់ថាខ្លួនឯងជាស្អីរងថ្ងៃហ្នឹងអត់មានភារកិច្ចអីទេត្រឹមអ្នកកសែតប៉ុន្តែឆ្លើយបំភ្លឺគ្រប់សឹងរឿងហេតុទាំងអស់ជំនួសអង្គភាពគេជំនួសមន្ត្រីពាក់ព័ន្ធជំនួសស្អីពីព្រោះព័ត៌មានคล้ายคล้ายវាណែននៅលើបណ្ដាញសង្គមច្រើនពេកចឹងទេយើងអាចនឹងជួយគេថាជួយធ្វើយ៉ាងណាបន្សាបនៅព័ត៌មានคล้ายคล้ายនេះជាវាងប្រជាពលរដ្ឋយើងមានការយល់ច្រឡំមកលើអាជ្ញាធរក៏ដូចមកលើរាជរដ្ឋាភិបាលដល់ថ្ងៃនេះយើងឥឡូវនេះសំបីតែថ្មីថ្មីនេះណាក៏គេមានប្រហោះព័ត៌មានคล้ายคล้ายដែរនេះ page បោះអាណាគេអូ page អាថោកទៀបហ្នឹងវាផុសคล้ายคล้ายលោតអាមួយសេងរតនានៅអាមេរិកណាអាហ្នឹងវាបកប្រឆាំងវាផ្សាយតែคล้ายคล้ายទេថ្ងៃមុនវាប្រហោះថាធនាគារ ABA រលំគណៈពេលដែលធនាគារ ABA កំពុងតែដំណើរការសំបីតែខ្ញុំគណៈនីធនាគារ ABA ដែរខ្ញុំចរាចរលុយរាល់ថ្ងៃមិញហ្នឹងឲ្យកូនទៅដកលុយ 10,000 មកដកធម្មតារាល់ថ្ងៃអត់មានស្អីផងបាទអញ្ចឹងមានន័យថាការបំផ្លើសបំភ្លៃរបស់ពួកក្បត់ជាតិរបស់ពួកប្រឆាំងនៅខាងក្រៅប្រទេសហ្នឹងគឺវាអត់មានធ្វើអីក្រៅតែពីមួយថ្ងៃមួយថ្ងៃអង្គុយដេកតែបណ្ឌិតព័ត៌មានคล้ายๆដើម្បីបំពល់នៅលើបណ្ដាញសង្គមបោកប្រាស់បងប្អូនពលរដ្ឋមួយចំនួនតូចដែលគាត់មានកម្រិតយល់ដឹងទាបឲ្យមានការយល់ខុសយល់ច្រឡំណាហើយមានការជ្រួលច្បាស់បាទតាមក៏ប៉ុន្តែខ្ញុំនិយាយត្រង់ធនាគារ ABA មិនមានការខ្វាយធនឬក៏មិនមានការដួលរលំស្អីទេបាទហើយអាវាបំពល់ថាយើងដឹងថាវាបំពល់ទៅហើយតែនេះអាអ្នកនៅមួយចំនួននេះអត់ដឹងអីសោះតែស្គាល់តាមគេអូលាយហើយលុតហើយដល់តែឆែកមើល profile ឆែកមើលឈ្មោះអត់មានមេរៀលដាក់ក្នុងធនាគារផងទៅ comment អូខ្ទេចខ្ទីអស់ហើយយើងខ្មែរយើងរងគ្រោះខ្ទេចខ្ទីហើយអឺអូតែមេរៀលដាក់ធនាគារអត់មានទេតែឮគេថាធនាគារលំមើលអញលំណាស់អសូរតែយើងឆែកមើលទៅថាខ្លួនឯងនឹងខាតបង់អស់មួយលានគ្មានមេរៀលផងអានតែស្គាល់តាមពួកក្បត់ជាតិបាទតែស្គាល់តាមពួកក្បត់ជាតិនៅក្រៅប្រទេសឥឡូវអាសេងរតនានេះវាបំភ្លៃថ្មីមកមួយទៀតណាបាទវាថាវាទទួលព័ត៌មានបានថាអុកញ៉ាដែលបាញ់គេនឹងគេដោះលែងបាទសូមជម្រាបថាម៉ោងនេះគឺនៅក្នុងដៃប៉ូលីសបាទតែងម្នាក់ធានារឿងអុក្រិតកម្មធំធេងបែបនេះគ្មាននរណាហ៊ានដោះលែងទេហើយថ្នាក់ដឹកនាំកម្ពុជាបានចាត់មេធាវីជាពិសេសអេដាមគីតិចណាប្រធានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោបានដឹកនាំការពារក្តីជូនជនរងគ្រោះថែមទៀតណាអញ្ចឹងគ្មានព័ត៌មានណាមួយថាដោះលែងរឿងហ្នឹងទេមានតែពួកក្បត់ជាតិណាអាសេងរតនាអាពួកបំភ្លៃសង្គមហ្នឹងណាក្រុមសំរងស៊ីក្រៅប្រទេសហ្នឹងវានាំគ្នាបំភ្លៃវិលចូលវិលឡើងតែគ្នាវាហ្នឹងបាទអញ្ចឹងអឺវាការងារវាគឺបំភ្លៃតែព័ត៌មានអញ្ចឹងទេដោយសារតែវាបំភ្លៃព័ត៌មានញុះញង់លាពណ៌ហ្នឹងហើយបែរវារលាយសូន្យសងគ្មានថ្ងៃអីទេឥឡូវអរតនាបើខ្ញុំព្យាករឲ្យខុសចាំស្ដាប់ជាប់អច្ឆៈមាត់ផែងម្នាក់ថ្ងៃក្រោយម៉ែឪបងប្អូនវាងប់សំបីតាវាមកធ្វើបុណ្យក៏ធានហ្នឹងអត់បានធ្វើបុណ្យទេណាចាំខ្ញុំទុកអំពើបាបរបស់វាគឺការប្រមាថព័ត៌មានคล้ายคล้ายប្រមាថថាដឹកនាំណាបណ្ឌិតព័ត៌មានคล้ายคล้ายប្រមាថថាដឹកនាំហ្នឹងធ្វើឲ្យវាទទួលនៅទណ្ឌកម្មផ្លូវចិត្តរបួសផ្លូវចិត្តมันអាចមកធ្វើបន់ឲ្យម៉ែឪបានបាទសំបីតែអាប៉ាងស្គឿនថ្មីថ្មីហ្នឹងម៉ែវាងប់វាមកធ្វើបន់អត់បានហ៎ដោយសារអីដោយសារអំពើបាបដែលវាសាងហើយអត់មានអាចធ្វើអីមានទេវាសាងកំហុសយូរទៅសាងយូរទៅវាច្រើនទៅក្រាស់ទៅក្រាស់ទៅរហូតលៀងចាញ់អត់រួចបាទលៀងចាញ់អត់រួចអ្នកខ្លះគេមានកំហុសម្មមគេមកសុំចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនគេមកសុំទោសសម្ដេចតេជោស្អីចឹងមកចូលរួមជាមួយអស់ឥឡូវនឹងពួកប្រឆាំងរាល់ថ្ងៃនេះបើយើងនិយាយអំពីនយោបាយបកប្រឆាំងបាទគឺកំពុងតែមកដោយទឹកបាក់ទំនប់ចឹងទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងទឹកជើងក្រោមជើងកដាលជើងលើអីគឺមកបន្តបន្តបាទបាទអញ្ចឹងដោយសារតែខួរក្បាលពួកវាធ្វើយ៉ាងណាបង្កើតនៅរឿងអាក្រក់ធ្វើឲ្យវាទទួលកម្មផលអាក្រក់បាទអាហ្នឹងវាមានតែប៉ុណ្្នឹងឯងវាមានតែប៉ុណ្្នឹងឯងណាមួយថ្ងៃហ្នឹងវាបំភ្លៃហើយឥឡូវហ្នឹងមានអាស្អីណាមួយទៀតនោះឈ្មោះស្អី
ខ្ញុំវាច្រើនពេកមួយថ្ងៃព័ត៌មាននេះវាមានអាបងធំអាណាចក្របក account គណនី Facebook បងធំអាណាចក្រនេះវាខ្លាំងខ្លាយវាបានបង្កើតនៅព័ត៌មានខ្លាំងខ្លាយមួយវាថាប្រាក់ខែកងតប 4,600,000 កងតបចូលនិវត្ត 3,600,000និវត្តជនទួលបានដូចគ្នាក្នុងឆ្នាំ2025គ្រូបរៀន 4,800,000 ក្នុងខែនេះគឺជាព័ត៌មានខ្លាំងខ្លាយសុខសាន្តណាខ្ញុំប្លុកអស់មនុស្ស5 6នាក់ដែល share ព័ត៌មានហ្នឹងពួកខ្ញុំបើនៅជិតខ្ញុំវិញខ្ញុំខកបាល់វាថាឯងក៏ភ្លឺឯងភ្លឺម៉េចមុននឹង share មកក៏ឯងមិនមើលថាឈ្មោះហ្នឹងវាឈ្មោះជាអ្នកកសែតឬក៏ជាអង្គភាពស្ថាប័នណាអត់បើឈ្មោះក៏คล้ายๆឲ្យប្រហោះព័ត៌មានអញ្ចឹងនាំគ្នា share ពីព្រោះរបៀបគេផ្ទៀងផ្ទាត់ព័ត៌មានគេមើលប្រវត្តិគេមើល file គេមើលអីអាខោនដែលប្រហោះហ្នឹងមើល page ដែលប្រហោះហ្នឹងតើជា page អី page ហ្នឹង page ជាមនុស្សពិតឬក៏ជា page ដែលណាមនុស្សមាន credit ល្អជាអ្នកកសែតឬជា page តំពោះជា page អង្គភាពសារព័ត៌មានចាំយើងសារអានេះចោលប្រៃចោលស្រុកអីណាប្រហោះក៏វាសារដែរអូប្លុកងងដប់គុតចុយតម្រៃអញ្ចឹងឲ្យទៅធ្វើម៉េចឡើងខ្ញុំប្លុកចោលខ្ញុំអត់និយាយជាមួយខ្ញុំសួរវាថាឲ្យសារធ្វើអីខ្ញុំសួរនៅក្នុង Facebook ខ្ញុំខមមិនសួរវាថាឲ្យសារធ្វើអីព័ត៌មានផ្លែងផ្លែងនេះខ្ញុំសួរថាឲ្យសារធ្វើអីខ្ញុំប្លុកចោលបាទពីព្រោះគណនី Facebook ខ្ញុំមិនត្រូវការធ្វើ friend ជាមួយមនុស្សថោកទាបទេមនុស្សល្ងង់ដប់គុតខ្ញុំចែករំលែកឲ្យរាល់ថ្ងៃឲ្យចេះឲ្យដឹងគេហើយបើវានៅតែធ្វើភ្លើមិនព្រមចេះទៀតវានៅតែ share ព័ត៌មានខ្លាំងខ្លាយនឹងទៀតខ្ញុំប្លុកឲ្យចោលហ្មងបាទប្លុកឲ្យចោលទាំងអស់នៅប្រហែលទៀតខ្ញុំនៅអត់អោនយូយូព័ត៌មានយើងនិយាយប៉ិតវាអត់ផ្សាយវាអត់ share វាអត់គ្រប់ត្រួតទេតែបើពួកវានាំគ្នាមកបំផុសព័ត៌មានខ្លាំងខ្លាយវានាំគ្នាទៅ share ហើយខ្ញុំនឹងនិយាយថាម៉េចវា friend ពួកវាបើចំនួន friend Facebook ខ្ញុំបាទដល់ចឹងខ្ញុំមិនដែលឲ្យតម្លៃពួកអស់ហ្នឹងទេបាទមិនដែលឲ្យតម្លៃវាទេបាទអញ្ចឹងកាលណាវាសារតែរឿងអាក្រក់ខួរក្បាលវាទទួលបានតែរឿងអាក្រក់ទេវាអត់មានអីជាពន្លឺវាអត់មានអីជាចំណេះដើម្បីបំភ្លឺផ្លូវវាឲ្យវាចេះដឹងដើម្បីវាអាចចូលនៅក្នុងចង្កោមគេបានទេវានៅតែអោបនៅភាពល្ងងខ្លៅនឹងរហូតអានេះខ្ញុំនិយាយរឿងព័ត៌មានខ្លាំងខ្លាយបន្តិចបាទពីព្រោះប្រហែលថ្ងៃនឹងវានិយាយអាព័ត៌មានខ្លាំងខ្លាយនឹងវាច្រើនហើយខ្ញុំប្លុកអត់ចេះអស់ហើយរឿងព័ត៌មានខ្លាំងខ្លាយនឹងទៀតវាផ្ដើមចេញពីសមត្ថកិច្ចយើងដែររាល់ថ្ងៃនេះនាយកដ្ឋានប្រចាំបទល្មើសបច្ចេកវិទ្យាដែលជានាយកដ្ឋានជំនាញមួយមានភារកិច្ចបង្ក្រាបរាល់ព័ត៌មានខ្លាំងខ្លាយទាំងអស់នៅលើបណ្ដាញ social media នេះគេអត់ធ្វើការទេអត់សោះតែហ្មងខ្ញុំនិយាយប្រាប់ពីអត់សោះបាទពាក់ផ្កាយពេញស្មាអត់ធ្វើអញ្ចឹងទេបាទខ្ញុំបបាញ់ហ្នឹងខ្ញុំប្រហោះខ្ញុំសនំពោឯកឧត្តមអគ្គស្នងការនិងឯកឧត្តមរដ្ឋមន្ត្រីក្រសួងហាផ្ទៃមេត្តាពិចារណារដ្ឋមន្ត្រីណាដែលគេមានឆន្ទៈគេមានសមត្ថភាពធ្វើអាផ្នែកបង្ក្រាបបទល្មើស IT ហ្នឹងបាត់ល្មើសប្រព័ន្ធព័ត៌មានវិទ្យាហ្នឹងបើឡើងទៅអង្គុយតាពាក់សាក់ហឺហាសែលហ្វីប្រជុំពាក់ក្បាត់កអីហ្នឹងមិនបាច់ទេរាល់ថ្ងៃនេះជនល្មើសនៅលើបណ្ដាញនៅលើអនឡាញនៅលើបណ្ដាញ social media នេះវាធ្វើសកម្មភាពបានតាមអំពើចិត្តដោយសារប្រធាននាយកដ្ឋានហ្នឹងនាយកដ្ឋានជំនាញមួយហ្នឹងវាគ្មានសមត្ថភាពធ្វើគាត់អត់ចង់ធ្វើបាទអញ្ចឹងយើងរកអ្នកណាដែលមានសមត្ថភាពដែលមានឆន្ទៈក្នុងការធ្វើនេះខ្វះស្អីក្មេងបញ្ញវន្តក្មេងដែលគេមានបច្ចេកទេស IT ខ្លាំងគេមានមកកកុកអញ្ចឹងហើយបានខ្ញុំសំណូមពរទៅឯដំសរថេតឯដំសរសខាណាមេត្តាពិចារណាធ្វើម៉េចអាចរកមនុស្សថ្មីជំនួសបានទេនៅនាយកដ្ឋានប្រចាំបាត់មើលជាតិជាហ្នឹងពីព្រោះក៏អត់ធ្វើការអីសោះហើយជន់ល្មើសបំផ្លើសបំភ្លៃយកចំគោលសភាពការពេញបណ្ដាញ social media ហ្នឹងណាយូយូទៅជាពួកខ្ញុំជាអ្នកលេង Facebook ជាអ្នកកសែតទៅជាអ្នកនាំពាក្យជំនួសអង្គភាពជំនួសមន្ត្រីមួយចំនួនពីព្រោះគេបំពល់ច្រើនពេកឥឡូវតែចាំអ្នកនាំពាក្យគេបំភ្លឺយឺតព័ត៌មានហ្នឹងវាត្រូវសាយភាយច្រើនអញ្ចឹងយើងត្រូវតែចេញមុខជំនួសថាអាហ្នឹងមិនពិតទេអាហ្នឹងវាចេះខំពយល់គេជំនួសហើយគណៈអង្គភាពជំនាញដែលមានសក្តិពេញស្មារតីអត់ធ្វើបាទគ្មានស្អីក្រោមសមត្ថកិច្ចទេបងប្អូនចោល hacker ចោល IT ខ្លាំងប៉ុណ្ណាក៏ដោយព
ពីព្រោះអស់នឹងនៅក្រោមកណ្ដាប់ដៃរបស់ប៉ូលីសទេចាប់នៅដល់ណាក៏ចាប់បានដែរសហការជាមួយក្រសួងប្រៃសណីមានតែបបាក់ស្អីអាប្រព័ន្ធ IT ហ្នឹងតែក៏អត់ធ្វើទេណាអញ្ចឹងនិយាយដល់ព័ត៌មានខ្លាំងខ្លាយើងនិយាយទៅដល់អង្គភាពដែលទទួលការងារទាំងនោះបាទខ្ញុំហ៊ាននិយាយថានយោបាយឋានប្រជាបណ្ឌិតចែកជាហ្នឹងអត់ធ្វើអីសោះហ្មងបាទមិនដឹងថាការងារគាត់រងថ្ងៃគាត់ពាក់ផ្កាយហ្នឹងគាត់ទទួលឲ្យទៅប្រជុំមិនដឹងថាគាត់ទៅរៀបការឲ្យមេគាត់អក្យយ៉ាងម៉េចទៅរៀបការឲ្យរដ្ឋមន្ត្រីយ៉ាងម៉េចបើការងារគេបំពល់ពេញ Facebook ទាំងអស់បំពល់មិនក៏បានដែរបាទអត់ធ្វើបាទអត់ធ្វើអញ្ចឹងហើយបានខ្ញុំនិយាយដដែលថាឥឡូវយើងខ្វះមនុស្សឬយ៉ាងម៉េចយើងរកមនុស្សណាដែលគេមានសមត្ថភាពទៅធ្វើឬអ្នកណាដែលគេមានឆន្ទៈទៅធ្វើហើយបើគាត់នឹងមិនអាចដកបានមិនអាចដាក់មិនអាចបោះបង់ចោលបានយកគាត់ទៅដាក់កន្លែងណាផ្សេងដែលមិនសូវអរែងវាប៉ះពាល់ទៅណាព្រោះឥឡូវនេះពិភពលោកវាដើរកាន់តែរីកចម្រើនទៅមុខអញ្ចឹងអាចោល IT នឹងវាមានចៃបាទខ្ញុំតែនិយាយដល់រឿងហ្នឹងខ្ញុំត្រូវរំលឹកអារឿងហ្នឹងរឿងនយោបាយឋានប្រចាំបណ្ដាលមើលផ្សេងជានឹងអត់ធ្វើអីសោះណាគេបំភ្លៃគេបំពង់ពេញទឹកពេញដីបានតែពាក់សាក់អួតលិចអួតកើតទៅក្បែរអ្នកធំថតហោះអីចឹងទៅតែការងារអត់មានផងចាញ់ពួកអ្នកលេង Facebook ផងបងថ្ងៃនេះបានបងប្អូនយើងអ្នកលេង Facebook នេះអ្នកគ្រប់គ្រងរដ្ឋាភិបាលជួយបញ្យលជួយបកស្រាយជួយប្រាប់ថាអានឹងខ្លាំងខ្លាយទេណាយូប្រជាជនទៅជាដើរជំនួសបាទដើរជំនួសអាដែងអង្គភាពរដ្ឋអាជ្ញាធរអីបាទពីពួកបំពល់ច្រើនព័ត៌មានខ្លាំងខ្លាយច្រើនបាទខ្ញុំនិយាយចេញខ្ញុំមិនដែលខ្លាចគេខឹងទេបើខ្ញុំខ្លាចខឹងខ្ញុំអត់ខ្លាចគេនិយាយទេអឺបើខ្ញុំខ្លាចគេខឹងខ្ញុំមិននិយាយទេអញ្ចឹងសរុបមកវិញពាក់ព័ន្ធនឹងរឿងព័ត៌មានខ្លាំងខ្លាយនេះសូមឲ្យបងប្អូនអ្នកលេង Facebook យើងចេះពិចារណាថាតើព័ត៌មានណាយើងគួរแชร์ព័ត៌មានណាយើងមិនគួរแชร์ណាខ្ញុំសំណូមពរច្រើនដងហើយយើងទុកឲ្យអញ្ចឹងបើថាស្ដាយសំណោះគាត់ជាមនុស្សពិសេសយើងយកគាត់ទៅដាក់នៅអង្គភាពណាផ្សេងទៅដែលវាមិនសូវប្រឈមនឹងបញ្ហានេះយើងរកអ្នកណាដែលគេមានឆន្ទៈឲ្យគេមកកាន់អាហ្នឹងពីព្រោះឥឡូវហ្នឹងអាបាត់លើបច្ចេកវិទ្យាហ្នឹងក្រុមចោល IT ហ្នឹងវាធ្វើសកម្មភាពពេញហ្នឹងបាទជាពិសេសអាក្រុមហ្គេមអនឡាញក្រុមអីហ្នឹងដែកពេញហ្នឹងទាំងអស់ឯណាដែលលើយើងសមត្ថកិច្ចខាងហ្នឹងយើងអត់ធ្វើបាទខ្ញុំអត់ធ្វើខ្ញុំអត់យល់អញ្ចឹងបានខ្ញុំចេះដាក់សញ្ញាសួរថាតើហេតុអីបានគេអត់ធ្វើពេលខ្លះគេថាងបលតថ្នាក់លើបញ្ជាបាទន័យថាកម្រិតគេនយោបាយឋានហ្នឹងក៏ថាមានបញ្ជាពីលើដល់ដាក់ទាំងពីលើពីណាបើគេចាំស្ដាច់បញ្ជាហ្នឹងណាអញ្ចឹងអារឿងព័ត៌មានខ្លាំងខ្លាយនេះខ្ញុំចង់សង្ខេបខ្លីប៉ុណ្ណឹងទី1ធនាគារ ABA អត់មានខ្សែធនដោយពួកអាក្បាត់ជាតិសេងរតនាផ្សាយទេទី2ស្អីអុកញ៉ាស្រីស៊ីណាដែលពាក់ព័ន្ធរឿងបាញ់គេនេះมันមានការដោះលែងទេបាទគឺស្ថិតនៅក្នុងដៃប៉ូលីសដែលប៉ូលីសបានកសាងសំណុំរឿងបញ្ជូនទៅតុលាការហើយករណីនេះគឺជាបទអង្ក្រឹតណាបទអង្ក្រឹតអត់មាននរណាហ៊ានលែងទេហើយសមត្ថកិច្ចនឹងរៀបរដ្ឋាភិបាលយកចិត្តទុកដាក់រឿងនេះខ្លាំងណាស់សមត្ថកិច្ចដុតដៃដុតជើងចាប់បានភ្លាមរាជរដ្ឋាភិបាលប្រមុខរាជរដ្ឋាភិបាលណាគឺបានយកចិត្តទុកដាក់ចាប់តាំងមេធាវីដើម្បីការពារជនរងគ្រោះដូច្នេះគ្មានហេតុការណាមួយដោះលែងនៃរឿងនេះទេដោះលែងរឿងនេះទេបាទអញ្ចឹងសូមបងប្អូនកុំឲ្យមានការយល់ច្រឡំបាទយល់ច្រឡំឥឡូវនេះខ្ញុំចូលដល់និយាយរឿងប្រឆាំងបន្តិចជារឿងអាក្បត់ជាតិសំស៊ីបន្តិចខ្ញុំឃើញវីដេអូនេះមួយអាប្រេកជីកនេះវាជីកជីកទៅដល់ខេត្តកែបទៅដល់ខេត្តកែបចេញកន្លែងណាចេញទៅដល់សមុទ្រចេញកន្លែងណាចេញមុខកោះត្រល់បាទខ្ញុំចង់និយាយថាជនក្បត់ជាតិសំស៊ីធ្វើនយោបាយតាំងខ្លួនជាអ្នកស្រឡាញ់ជាតិខ្មែរស្រឡាញ់ប្រទេសខ្មែរសំបីតែផ្លូវភូមិសាស្ត្រស្រុកខ្មែរក៏អត់ស្គាល់ផងហើយគាត់ទៅធ្វើម៉េច
quạt chia chia mà ngay đứng thà phải chăng đừng riêng anh tao phải quay phải chăng riêng prom đai phải chăng nhưng mà thà đấy anh ấy phải chăng đừng cầm luôn áp vật chết nè kê tới phải can cho mọi bệnh đất ấy xin gì chôn chân bập nè bây nè có vật chết xong gì nữa kê thơ về thì cả mỗi vay phải hai từ lứa cầm luôn bệnh dịch phun non đại chủ đại nó sao đã sai sắp phẩm bay sai sắp phẩm bơ ngay tê tê sầm phốt ba ca thàn cao mà thấp ở đây phiệp đọc công phu bao sầm đại chập ở đây hôn mà này tiên thì dụ rõ mặt đây nè chẳng ấy bờ luôn ai chỉ nhận dụ bài ác an thà sẽ lãnh chết bà chăng nâng cầm rôn áp vọt chết xua thà chết ấy nà khi nhóm miên bị ạc rõ chả ná để khi nhóm này dây hay khi nhóm phlọc này dây đôi chài khi nhóm mặt chăng này dây tiết tê anh ấy việc băng thơ chút thơ chia đảm bây ấy bằng chức ao sầm đạch thập ở đấy rư sầm đạch đại chỗ chòi chòng chầm mùi vỉa vì bố à không bắt chết xong mình xin ấy vì ót đầm lay sốp bay đã việc họ Facebook bán nhom giấy hello lên không cái lên quan tro hay là nó che tiệt và họ Facebook bán comment ở đâu cái chỗ comment bán này mà bán comment nè vì mà ngày coi bật đất bỏ ra bên cạnh khai cười tinh thăm ôi cài sắp bằng cười chăm liệp bỏ nhung phút của họ bằng play tận tay là thơ này vô bái hết ấy bán rồi lý rồi lúc mình thằng ngày ai chỉ đủ lòng bánh bán đòi xa tìm mùi không miên cô này vô bài cho bà lọ không miên thanh ca cho tỏ sắc bà lọ miên tài ca bẩn đột cầm hăng bẩn chết cầm hăng ai nè cross up nè miên ai nè toys up nè thông bẩn đột nát gầm nát ai khmai up cái nè chế bà mát cái nè liếp bò ảnh ấy dôn ảnh ấy chân nhung ngoài miên ca rửa ảnh cốc tùm rung tặng ạ nè vô bài bạp nè thơ to chỉ ta ớ to ở đây nhờ chạy ưu xong rằng gì tiết có màn ai chứ nè anh đã bạo chơi chuẩn đi bà ọt miên thuội sao hai ơi dây đã bị ạc rõ bị kê xua tha chứ nè say xong bây tàn nhạc sẽ đáp có kê thôn nè thằng chơi à môi nó chút thế mấy anh dây đã ạc rõ nè bị bật tết luôn ai như có bị ạc rõ bị cửa ra xong đắt để chơi chứ vì ọt miên thuội sao vì thay vì chơi cực giáng có bắn tay chơi thả rốt nè à lời ạ út thật luôn chị nè xe tới cạnh bom phaon mơ tới nhom bệnh vậy nè bạn chơi chân thì nông mơ nhom lấy cỏ miên nè bạn trang đây cỏ miên nè con tro sầm gì đây bà ban mơ nhom xôm chloi cho mồi nhom đại trắng hay chloi nông nay mà nữ chơi đằng xua thao tăng vì xong rằng si ăn cái bao mà sọc mai cho nam pi bỏ ơ mà bom bầm muốn rồi cài sọc pí nè là hốt đó lấy an thật luôn chị nè xe tới cạnh miền đại chạy cho đồng lê chậm này đắng bẹp con đừng xét được cách nào môi ai bồn rốt khám ai ai nẹ con trò thế miền chạy chậm này đắng đắng ai thế nẹ nà con trò xong xin khắc lược mà đại đấy đại chạy đồng lê chậm này đắng đắng ai thế khi ai ta bị bởi riêng con khám ai ai sọc khní ai chê khní ai liếp bò khní miền đấy bầm chân tới ban bởi riêng ai chê thư bà tạ cam bà riêng mà nước ở chơi cái này ở sọc cái này mình đã lưu thác út là chỉ nhẹ xe được cách tài rô xì chanh nhẹ lộ lê phải không nhẹ lộ lê nó sọc khám ái nhẹ cao một lúc xong được hiếp nhé mà nhẹ xong lôi thơ sạch thay nè nhẹ xe được cách ấy đội xong mà đang xì nữa nghe xong mặt tập hiếp rô xì mình ban mà chẳng nắp nhẹ lộ lê nó sọc khám ái phải không nhẹ lộ lê sọc khám ái hoa ngay kê xong lôi góp liên ai xong một xí miếng cà mò xé nháy kẻ đã bị thương thì vô bài bà cao prataka rơi lôi bọc phẹt kia nóng ba hả à mình xây tê à lên nâng phán ca bà chăng cầm rôn bà chị phu nón vì chỗ đó là cả nạ chạy chơi thật rung nữ chơi thật đà thấy nhá vì phố cầm rôn đấy cứ cầm rôn đại miên phó bà giọt đó chết thông thế nha hai nhóm mình đây là khơi cầm rôn ạ thì vọt chết nè đôi cầm rung áp thì vọt về chỉ phun non đại chỗ thì đại chỉ ca đôi đam bao sầm đại đại chỗ cứ tỏ tua ban ca con tro lúc tức lúc đây tiền không có tên là cai có tên và
cùng rong bơ chích này bơ chích này cứ miên sầm khăn miên sạ sầm khăn nè đào bay bị giáo chiết dương bà chăng anh ấy phải chăng đang bơ bị giáo chiết đang việt việt thương này vô bay đào bay nè đào bay ốt luôn chỉ nhận xét cách tại đa miên bằng riêng tôn khmer nè ai chết thưa càng nghe chấm nuôi ai chết thưa càng nghe rosi đấy ắt miên thế hè lấy nâng bật đất hướng chúng tôi nick nhom có lược riêng cắt rõ này. Đại sao sau mình xin nước chuột ứng Brexit nước cắt rõ khá sầm đặt để chỗ cắt cắt rõ ở Việt Nam. Riêng cắt rõ này, việc cứ chỉ riêng bảo vật ra, dương ắt chẳng rụm lắc đây. Nhom mẹ, mai mà nè, nhom sắp đai chưa cả bắt chết xong mình xin thiết, sắp đai chiêng po rót mai, đợt tây rư có cầm bạc và trang không? Vì phụ có trò dưỡng đăng và bỏ tạ xa vì chìa bọc mai. Vì môn vì chìa bọc mai. Campuchia có bọc mai. Sơn có bọc mai. Tạ là dưỡng thơ mạch. Bọc mai vì môn nơi cao mà nàng đi cùng kê. Mai vì môn hãy hữu khí nì. Bà răng cắt ai tới Việt Nam. Mà khang cắt ai tới Siem. Dưỡng ngõ ngay nơi sao bắn năng. Né nó sao bắt nè hai lúc nè cắp xâm lạc nè đòi xa cháu thằng khám ai thơ bị đặc đoàn khám ai thơ bắt đấy kết tâm ta rốt bà ha xâm đạch ta mà rốt bà ha bà lưng nô đại công trô đòm rích tầm lẽ xâm đạch ta cháu thằng xâm đạch ta cắt đây ở dưới nè là hốt bà đo mong đi đôi chìa mới vì chân năm chất sắp mà đòi lấy hai sắp bốn chân năm ấy đây không ai mình bắt muối mát cái đấy thế tôi tự vinh bộ rốt không ai liếp bộ này xâm lập này ở rộp liền này sẵn kriêm hệ thua ở chiếng bí tù sử vật tùm rôm rốt xâm tự phía bàn xâm đạch trâu lẹp bóng trúc bạch giang xâm đạch để cho hôn giải nè đây sao ấy liếp bộ rương bộ đài rương bắt đầy đứng chân hơi bán nơi nông cả là ơn là không biết đại sầm đại chỉ nè đặc nón này không rắc chia đại khả năng bạc chỉ chuẩn của đồng đặc nón này cứ sầm đại đại chú đại nhá bọc cô phụng đại ở bàn làm bay bẩn chóc nơi ca liệp bó bẩn chóc nơi ca cắp sầm lập nỉ ao bật tê mai ao côn mai miên bật tê môi miên phụng đại chạy lẹ cho mỗi bật tê chết khang à lấy chết oi nơi sau bọc cô mà chấm nôn tiết sầm đất thập ở đây là ngọc to này cứ to thôi càng nghe prom đài tập thêm nơi xe sao trong rồi thì chết bà riêng tập đam do màu vinh khôi anh riêng là so ở che sân bà nơi tập ple ple là ngơ đôi trong khôi anh do bà này hai chân từ do xuống này thì môi khôi anh thể co sang chậm này đằng luôn anh thì pi thể co sang sẽ được cách ở đằng móm thì bay thể vấp vơn thể hiên ở bàn chân hai bà khôi anh lại ngọc lăng lăng khôi anh thì do màu vinh chẳng mạnh hai bị phốp đốt này miền đại kia miền nằm na chứ đại kia trang bàn đôi giùm xí trang vô Ukraine được top được liên biên của anh đang ngọ ở Man City này top giùm xí sân kềm bếp đá pin bị phục lục ca liên biên ca do đây nên thì mình xuôi thì ở lâu này dương thay đại xa rồi bao đại dương bạch tây rồi bao đại dương nữ ở ban cùng vùng rồi bao bắt tục mà lại thì dương mình men mình sai thế dương sai thế ao dương thơm mạch riêng co tro nhôm sợ sao không môi sợi con thì thả nè con thì thả con dây lỏ nè môi sợi con thả con dây lỏ lời nít ta tháp bị bà tham ấy cam bị chia còn tốt tập chia giúp đọc sai bản hàng này cho mỗi nước Việt Nam được không chỉ nằm này nam miền đông mùi tiền nam bị chia chân không ai bị cho tán cho tập làm thay con tháo tập bọc không ai cơ không ai trở lại ca tại Việt Nam các bất tử cái chiếc bảo rằng tê đã trở lại cắt ao cắt ao này không chín năm mùi bom phạm muốn nói sai sao phạm buồn mình nóng phải tay cam phải chia từ tôi bắt anh cái đấy bị bảo rằng cái tiền mà mày sọc sọc cam phải chia cứ trở lại cắt ao tê mong phải ôn không phải bảo tập xa cứ bố bên trở lại cao bị việt nâng chủng lúa anh đuổi đầy anh đây anh cái chiếc tập bảo anh
ឯងធ្វើខុសដាក់អានឯងធ្វើអញ្ចឹងធ្វើអញ្ចឹងគ្មានចិត្តធម៌ណាស់នឹងឡាបងប្អូនមកមនុស្សយើងនៅក្នុងសម័យថ្មីនេះចេះតែនៅមានកម្រិតបែបហ្នឹងចង់ដើរផ្លូវហ្នឹងតើដើរដល់ចំណុចណាទើបយើងព្រមឈប់តើចង់ត្រឡប់ទៅក្រោយវិញដល់សម័យដែលខ្មែរគ្រប់គ្រងទឹកដីសៀមទាំងអស់ឬរឿងក៏ដល់សម័យសាសម៉ូនដែលជាអ្នកគ្រប់គ្រងទឹកដីកន្លែងហ្នឹងឬរឿងដល់សម័យដែលមានចាមនៅមានប្រទេសចម្ប៉ាឬតើទៅក្រោយទៀតដល់ចំណុចណាទើបមនុស្សយើងយកព្រមឈប់បងប្អូនក្នុងសម័យនេះមិនថាប្រទេសណាក៏ដោយទឹកដីប្រទេសរបស់ខ្លួនតែមានតាមប៉ុណ្ណាគឺវាមានប៉ុណ្ណឹងហើយមិនអាចទាមទារទឹកដីចាស់យកមកវិញបានទេវាគ្មានការផ្លាស់ប្ដូរខ្សែបន្តព្រំដែនបានទៀតទេมันគួរមានសង្គ្រាមជាមួយគ្នាទៀតទេយើងគួរតែខំផ្ដោតទៅលើពេលវេលាឥឡូវមិនមែនអតីតកាលទេយើងគួរតែខិតខំការពារទឹកដីដែលយើងនៅសល់ក្នុងពេលនេះតែមិនគួរចង់តែទាមទារយកទឹកដីចាស់មកវិញទេដូចនេះមនុស្សដែលនៅក្នុងប្រទេសថៃដែលចង់បានទឹកដីខ្មែរខកកងទៅវិញគឺពួកគេខុសនៅអ្នកនៅក្នុងប្រទេសកម្ពុជាចង់បានទឹកដីកម្ពុជាក្រៅមកវិញក៏ខុសដូចគ្នាយើងគឺគាត់តែឈប់បើមិនព្រមឈប់វានឹងមានសង្គ្រាមតើអនាគតរបស់ប្រទេសកម្ពុជានិងថៃនឹងទៅជាយ៉ាងណាមនុស្សដែលប្រកាន់យកនៅផ្លូវកណ្ដាលគឺនឹងផ្ដល់ផលប្រយោជន៍ដល់ប្រទេសជាតិច្រើនបំផុតចំណែកឯអ្នកដែលជ្រើសរើសយកផ្លូវជាតិនិយមជ្រុលគឺនឹងនាំប្រទេសទៅកាន់ផ្លូវសង្គ្រាមនិងការបំផ្លិចបំផ្លាញអ្នកដែលជាជាតិនិយមប្រកាសវាគឺជាអ្នកដែលខិតខំជួយអភិវឌ្ឍប្រទេសជាតិជាតិនិយមអាក្រក់គឺនៅពេលដែលអ្នកដឹកនាំមនុស្សរាប់សែនអ្នកឬរាប់លានអ្នកឲ្យទៅស្លាប់ដោយសារតែការចង់បានដីខ្លាំងមកវិញយើងគឺបច្ចេកសំណាងណាស់ដែលប្រទេសកម្ពុជានិងថៃសុទ្ធតែមាននាយករដ្ឋមន្ត្រីថ្មីដែលមានចិត្តកំណត់គឺជាមនុស្សនៅកណ្ដាលប្រទេសទាំងពីរកំពុងតែស្វែងរកកិច្ចសហប្រតិបត្តិការជាមួយគ្នាជាជាងការឈ្លោះគ្នាខ្ញុំស្ដាប់ក្មួយស្រីកនិថានិយាយចិត្តដូចខ្ញុំអញ្ចឹងអរថ្ងៃនេះគឺយើងធ្វើម៉េចខំការពាររបស់ដែលយើងនៅសល់ហ្នឹងឲ្យបានគង់វង្សអារបស់បាត់ហើយយើងទៅធ្វើម៉េចសំបីតឯកឧត្តមស៊ុនសុបែនេះកូនសម្ដេចស៊ុនសានេះជាអ្នកស្នេហាជាតិជាអ្នកនៅកម្ពុជាក្រោមណាស់នេះគាត់ក៏ធ្លាប់គាត់ក៏បាននិយាយដែរថាកោះត្រល់ហ្នឹងគឺបារាំងសេះកាត់ទៅឲ្យវៀតណាមតាំងពីឆ្នាំ1939បាទនេះឆ្នាំ1939ព្រេវីយេណាប្រគល់កោះត្រល់ឲ្យវៀតណាមឆ្នាំ49កូសាំងស៊ីនប្រគល់កោះត្រល់ឲ្យចៅផៃដៃបាទហើយឆ្នាំ64សម្ដេចតាបានយកផែនទីខ្សែព្រៃវិយេនេះ1939នេះទៅតម្កល់នៅអង្គការសហប្រជាជាតិដើម្បីទទួលស្គាល់ព្រំដែនរវាងកម្ពុជានិងវៀតណាមអញ្ចឹងមានន័យថាយើងទទួលស្គាល់តាំងពីពេលនោះមកម្ល៉េះបាទឥឡូវយើងធ្វើម៉េចហើយនាំគ្នាមកលៀបពណ៌បន្តិចចោតសម្ដេចហើយសម្ដេចណាកាលឆ្នាំ39ហេពេលដែលកោះត្រល់បាត់ទៅដល់ដីដល់រែងខាងវៀតណាមបារាំងកាត់ឲ្យវៀតណាមសម្ដេចមិនទាន់កើតផងសំបីតែកម្ពុជាក្រោមឲ្យទៅវៀតណាមក៏សម្ដេចមិនទាន់កើតដែរហើយមិនបានអាចទាន់ជាតិអឺទាន់ដឹកក្បត់ជាតិសំងស៊ីមកចោលទៅសម្ដេចឲ្យតែបាត់ស្អីដីខ្មែរសម្ដេចទាំងអស់មកឯងមិនព្រមនិយាយថាសរិនសម្ដេចកាត់ឲ្យដែរទៅហ៎មកឯងព្រមនិយាយខេតជាប់ព្រំដែនខាងលិចសម្ដេចអ្នកកាត់ឲ្យដែរទៅឯងនិយាយទៅខាងយួនគឺមកអាចស្គួតខ្វះកាចាស់ធ្វើនយោបាយយូរយូរទៅសាររើលៀបពណ៌ឥឡូវបងប្អូនកូនក្មួយត្រូវយល់ណាកោះត្រល់គឺបារាំងសំបីតែនៅក្នុងព្រះរាជសាររបស់សម្ដេចតាឆ្នាំ99ក៏បានបញ្ជាក់ប្រាប់នេះបញ្ជាក់ប្រាប់ក្នុងប្រវត្តិសាស្ត្រកម្ពុជាទឹកដីកម្ពុជាក្រោមទាំងមូលបានបាត់បង់រួចទៅហើយបន្ទាប់មកកោះត្រល់ដែលវៀតណាមឲ្យឈ្មោះថាហ្វូកុកនិងកោះមួយចំនួនដែលស្ថិតនៅខាងខ្សែបន្ទាត់ព្រេវីយេក៏បន្តបាត់ទៀតដោយសារសារាចររបស់លោកអគ្គទេសាភិបាលបារាំងចុះថ្ងៃទី31ខែមករាឆ្នាំ1939ណាគេបញ្ជាក់ច្បាស់អញ្ចឹងនេះព្រះរាជសាររបស់សម្ដេចតាហើយនាំគ្នា
mà liếp bó cháu lơ xâm đạch anh để chú thác các cáo lo dùn hai bộ áp lơ bị lơ mà chùm nuôn tàu chứ là ngông đập cốt ạch đắng chưa ta mà có bắt chiếc xong bằng xì khi nê viên đông tử bà chân bàn khi nhóm chưa diêm bởi dùl hai xâm đạch bàn bởi dùl năm bì bòn đập bì vậy sầm đất để cho ban chỉ nai pe với lia, bà man bốn trăm ông rồi, nó không sập hia, hay đợt lại cọt tro lên để chữa co sầm đất miền bắc ra đấy. Thank you.
បាទនេះគឺពាក់ព័ន្ធនឹងការបកស្រាយរឿងកោះត្រល់ណាខ្ញុំត្រឡប់មកវិញដើម្បីខ្ញុំបន្តទៅព័ត៌មានផ្សេងទៀតអញ្ចឹងជនក្បត់ចិត្តសំស៊ីនៅប្រើភាសាដដែលដដែលអត់ចេះហត់អត់ចេះនឿយវាធ្វើឲ្យខ្ញុំនោះហត់នឿយតាមវាដែរត្រូវបកស្រាយទៅវិញណាសំរងស៊ីចោតសម្ដេចកាត់កោះត្រល់ឲ្យយួនគណៈបេដែលកោះត្រល់បរាំងកាត់ឲ្យយួនតាំងពីឆ្នាំ39 1939នេះអញ្ចឹងអត់មានអីសិពិសិពលទេសំបីតែបរិយាសាកូនណាក៏បច្ចៈនៅក្នុងនោះដែរបាទអញ្ចឹងយើងបន្តទៅមុខទៀតបច្ចៈចុងក្រោយថាថ្ងៃ5សីហាពេលដែលការរដ្ឋាភិបាលនោះការរដ្ឋាភិបាលនោះប្រជិកនោះខ្លាយទៅជាទីភ្នូកັບសក់នយោបាយជនក្បត់ជាតិសំស៊ីតែម្ដងបាទ